ុនខ្មែរ Brewery Limited ចោះជួយកែលម្អបរិវេណសាលាដង្កោក្រុមហ៊ុនខ្មែរ Brewery Limited កាលពីថ្ងៃទី25ខែមេសាបានរៀបចំពិធីក្រុងពីលីផ្ដើមសាងសង់ខ្លោងទ្វារផ្លូវដើរបេតុងនិងកន្លែងគ្រប់ទងជាថ្មីដល់អនុវិទ្យាល័យនិងសាលាបឋមសិក្សាដង្កោដែលមានទីតាំងស្ថិតនៅតាមផ្លូវទៅរោងចក្រស្រាបៀរកម្ពុជាតាមបណ្ដោយផ្លូវលេខ217ស្ថិតនៅក្នុងភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញលោកបណ្ឌិតអឹមសុធិរិទ្ធនាយកផ្នែកទំនាក់ទំនងនៃក្រុមហ៊ុនខ្មែរ Brewery Limited បានមានប្រសាសន៍ថាក្រុមហ៊ុនខ្មែរ Brewery Limited បានសម្រេចចិត្តជួយឧបត្ថម្ភសាលាដង្កោដោយក្រុមហ៊ុនមើលឃើញថាខ្លោងទ្វារសាលាមិនសូវស្អាតនិងទ្រុឌទ្រោមហើយពេលដល់ខែវស្សាម្ដងផ្លូវចូលសាលានិងកន្លែងគោរពទង់ជាតិមានភក់និងទឹកលិចដែលធ្វើឲ្យសិស្សានុសិស្សជួបការលំបាកក្នុងការធ្វើដំណើរនិងគោរពទង់ជាតិលោកបានបន្តថាគោលដៅរបស់ក្រុមហ៊ុនខ្មែរ Brewery គឺចូលរួមអភិវឌ្ឍសង្គមជាតិកម្ពុជាដោយក្រុមហ៊ុនចាប់ផ្ដើមអភិវឌ្ឍពីតំបន់ដែលនៅជុំវិញកន្លែងដែលក្រុមហ៊ុនប្រកបរបរអាជីវកម្មហើយការជួយកែលម្អបរិវេណសាលាដង្កោនេះហើយគឺជាឧទាហរណ៍មួយលោកបណ្ឌិតបានប្រាប់ឲ្យដឹងទៀតផងដែរថានេះមិនមែនជាលើកទី1ទេដែលក្រុមហ៊ុនខ្មែរ Brewery Limited ចូលរួមអភិវឌ្ឍសង្គមកម្ពុជាចាប់តាំងពីក្រុមហ៊ុនបើកដំណើរការក្នុងឆ្នាំ2011មកក្រុមហ៊ុនខ្មែរ Brewery Limited តែងតែរួមចំណែកយ៉ាងសកម្មជាមួយនឹងកាកបាទក្រមកម្ពុជានិងនៅក្នុងសកម្មភាពសប្បុរសធម៌នានាដោយបានជួយដល់ជនរងគ្រោះដោយសារតែទឹកជំនន់និងអគ្គិភ័យព្រមទាំងផ្ដល់អាហារូបករណ៍យ៉ាងច្រើនដល់និស្សិតក្រីក្រជារៀងរាល់ឆ្នាំក្រុមហ៊ុនក៏បានរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍជាតិលើវិស័យផ្សេងផ្សេងទៀតផងដែរដូចជាវិស័យព្រះពុទ្ធសាសនាអប់រំនិងហេដ្ឋារចនាសម្ព័ន្ធគូបញ្ជាក់ថាក្រុមហ៊ុនខ្មែរ Brewery Limited គឺជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ក្រុមហ៊ុនជីបងគ្រប់ដែលជាក្រុមហ៊ុនឈានមុខគេខាងផ្នែកនាំចូលនិងចែកចាយសម្ភារៈសំណង់និងគ្រឿងឧបភោគបរិភោគក្រុមហ៊ុនខ្មែរ Brewery Limited ផលិតស្រាបៀរកម្ពុជាដែលមានគុណភាពខ្ពស់និងទទួលបានមេដាយអន្តរជាតិជាច្រើនសន្ធឹកសន្ធាប់រោងចក្រផលិតស្រាបៀរកម្ពុជាក៏ទទួលបានវិញ្ញាបនបត្រ ISO ផ្នែកប្រព័ន្ធគ្រប់គ្រងគុណភាពនិងប្រព័ន្ធគ្រប់គ្រងបរិស្ថានផងដែរ